ថ្ងៃនេះមកធ្វើស្លាបមាន់អាំងប្រឡាក់ជាមួយទឹកខ្មុំហ៎បងប្អូនមាន់អាំងប្រឡាក់ទឹកខ្មុំនេះហ៎បងប្អូនបើសិនជាបងប្អូនមានការជួបជុំជាមួយគ្រួសារអីខ្ញុំ recommend ហ្មងថាគួរតែធ្វើមួយមុខនេះទៅវាឆ្ងាញ់ហើយវាងាយស្រួលធ្វើទៀតថ្ងៃនេះខ្ញុំជ្រើសរើសយកមាន់សាច់ហ៎បងប្អូនដើម្បីយកមកប្រឡាក់អាំងណាបងខ្ញុំប្រឡាក់វាជាមួយប៊ីចេងបន្តិចអំបិលបន្តិចហើយនឹងទឹកស៊ីអ៊ីវបងប្អូនបន្តមកទៀតខ្ញុំបន្ថែមវាជាមួយម្សៅការីសាតេប្រេងខ្យងខ្ញុំដាក់គ្រឿងផ្សំចូលទៅបន្តិចបន្តិចឯងបងប្អូនដើម្បីកុំឲ្យវាប្រៃអញ្ចឹងណាតួឯករបស់យើងថ្ងៃនេះបងប្អូនគឺទឹកខ្មុំទឹកខ្មុំនេះខ្ញុំដាក់យ៉ាងច្រើននេះគេដោយសារខ្ញុំអត់ប្រើស្ករខ្ញុំប្រើទឹកខ្មុំយកមកទឹកខ្មុំគឺទឹកខ្មុំមណ្ឌលគិរីបងប្អូនបងប្អូនណាត្រូវការអាចរកទិញពីខ្ញុំបានណាប៉ិតពេលដែលចាក់ទឹកខ្មុំពេលដែលចាក់បរិមាណចូលទាំងអស់ហ្នឹងខ្ញុំចុចវីដេអូថាថតជូនបងប្អូនទស្សនាមួយលម្អិតហើយប៉ុន្តែវាអត់លោតទេបងប្អូនយើងចាក់គ្រឿងផ្សំទាំងអស់ចូលឲ្យហើយយើងប្រឡាក់សាច់មាន់ហ្នឹងផ្អាប់ប្រហែលជា10នាទីទៅបងប្អូនចាំយើងយកឈើមកដោតវាឲ្យត្រង់ត្រង់ណាសម្រាប់ឈើចកាក់ដោតនេះទៀតបងប្អូនបើសិនជាបងប្អូនអត់ចង់ឲ្យវាឆេះបងប្អូនត្រូវយកវាទៅត្រាំទឹកសិនណាអញ្ចឹងពេលដែលយើងអាំងទៅគឺអត់ឆេះចកាក់ហ្នឹងទេហើយស្លាបមាន់របស់យើងបានដោតរួចរាល់ហើយបងប្អូនយើងមកចាប់ផ្ដើមអាំងជាមួយគ្នាស្លាបមាន់ប្រឡាក់មួយទឹកខ្មុំនេះបងប្អូនបើសិនជាបងប្អូនអាំងចក្រានខ្ជុងបងប្អូនប្រើភ្លើងតិចបំផុតព្រឹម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 អាហ្នឹងវាឆ្ងាញ់ហើយវាឈ្ងុយទៀតណាបងប្អូនឈ្ងុយធម្មតាបងប្អូនវាឈ្ងុយខ្លាំងហ្មងដោយសារវាបានក្លិនពីទឹកខ្មុំមកបងប្អូនវីដេអូស្លាបមាន់អាំងប្រឡាក់មួយទឹកខ្មុំរបស់ខ្ញុំបានចប់បងប្អូនបងប្អូនស្រឡាញ់ចូលចិត្តជួយ like ជួយ share follow page អ្នកមួយផងណាអរគុណ bye bye ជម្រាបលា។